អញ្ញាស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News ខណៈនេះសូមលោកអ្នកបងប្អូនអរំមកតាមដានជាមួយនឹងសិល្បៈក្នុងស្រុកគឺយើងលើកយកប្រព័ន្ធទៅនឹងតារាចម្រៀងស្រស់សោភាគឺកញ្ញាសុភិស័យបានអំពាវនាវឲ្យមហាជនបរិច្ចាគឈាមដើម្បីជួយសង្គ្រោះបរិសុទ្ធកំសាន្តម្នាក់តារាចម្រៀងស្រីសំឡេងស្រទន់សាច់សក់ខ្ចីដូចបណ្ដូចេកបង្កប់ទៅដោយមួយស្នេហ៍រយពាន់របស់ផលិតកម្មសាន់ដេកញ្ញាសុខពិសីត្រូវបានគេសង្កេតឃើញថានាងជាតារាចម្រៀងមួយរូបទទួលបានការគាំទ្រនិងស្រឡាញ់ចូលចិត្តច្រើនពីសំណាក់ទស្សនិកជនយ៉ាងណាមិញថ្មីៗនេះក្រុមពេជ្ររបស់សាន់ដេរូបនេះបានប្រកាសសារអំពាវនាវនៅលើ Facebook របស់ខ្លួនដោយសុំជំនួយពីសប្បុរសជនដើម្បីជួយទ្រាំរាល់ម្នាក់ដែលកំពុងជួបទុក្ខដេកឈឺនៅលើគ្រែទាំងដែលប្រពន្ធក៏បានស្លាប់ចោលទៀតធ្វើឲ្យគ្រួសាររបស់កញ្ញាសុខពិសីជាពិសេសនោះគឺរូបនាងផ្ទាល់បានសម្ដែងនៅក្តីអាណិតអាសូរព្រមទាំងបានជួយផ្ដល់ឈាមនិងបានផ្ដល់ជាទីកន្លែងស្នាក់នៅដល់បរិសនោះថែមទៀតផងយោងទៅតាមគណនី Facebook របស់តារាចម្រៀងស្រីសំឡេងស្រទន់បង្កប់ទៅដោយមន្តស្នេហ៍សុខពិសីបានសរសេររៀបរាប់ថាជម្រាបសួរបងប្អូននេះជាលើកទី1ហើយដែលនាងខ្ញុំសុខពិសីសូមការជួយពីបងប្អូនពូពេជ្រមានជីវភាពក្រខ្សត់ប្រពន្ធគាត់ទើបតែទទួលមរណភាពចោលកូនទាំងពីរនិងរូបគាត់ហើយចាប់ពីពេលដែលប្រពន្ធគាត់ស្លាប់ទៅគាត់ត្រូវរត់មកទៅដប់ដើម្បីចិញ្ចឹមកូនណាមួយផ្ទះសំបែងក៏អត់ទើបក្រុមគ្រួសារខ្ញុំមានចិត្តអាណិតជាខ្លាំងទៅផ្ដល់ជាទីកន្លែងស្នាក់នៅឥឡូវគាត់ធ្លាក់ខ្លួនឈឺខ្លាំងត្រូវការឈាមច្រើនស្រីស្រស់សម្រស់បានសក់ពិសីបានបន្តថាសូមបងប្អូនសប្បុរសធម៌ទាំងអស់មេត្តាជួយផ្ដល់ឈាមសង្គ្រោះជីវិតគាត់ផងហើយក្រុមគ្រួសារខ្ញុំនិងនាងខ្ញុំផ្ទាល់ក៏បានបរិច្ចាគឈាមរួចហើយដែរប៉ុន្តែនៅមិនទាន់គ្រប់ទោះបងប្អូនមានឈាមប្រភេទអីក៏ជួយជីវិតរបស់គាត់បានដែរគាត់មិនបានជាប់សាច់ឈាមជាមួយខ្ញុំបន្តិចទេប៉ុន្តែនាងខ្ញុំនិងក្រុមគ្រួសារមានការអាណិតជាខ្លាំងព្រោះគាត់ជាមនុស្សល្អស្លូតបូតហើយកូនគាត់ទាំងពីរត្រូវការគាត់មើលថែខ្ញុំជឿចិត្តថាបងប្អូននិងមេត្តាជួយផ្ដល់ឈាមទៅដល់គាត់ផងតាមរយៈសាររបស់ក្រុមពេជ្រនៅក្នុងផលិតកម្ម Sunday កញ្ញាសុខពិសីបានធ្វើឲ្យទស្សនិកជនជាពិសេសអ្នកលេងបណ្ដាញសង្គមបានសំដែងនៅក្តីអាណិតទៅដល់បរិសកំសត់ម្នាក់នោះដែលកំពុងតែត្រូវការឈាមជាបន្តដើម្បីសង្គ្រោះជីវិតនិងខ្លះទៀតបានកោតសរសើរទៅដល់សុខពិសីដែលមានចិត្តសប្បុរសហ៊ានចេញមកជួយទៅដល់បរិសម្នាក់នេះទាំងចិត្តសប្បុរសដោយមិនគិតពីការនឿយហត់